មើលទាំងអស់គ្នាតែនតែនតែន វ៉ាវ 1 2 3 4អត់ទាន់ចប់ទេនៅមានអ្វីដែលពិសេសជាងនឹងបន្ថែមទៀតណាបងប្អូនទាំងគ្នាមើលឲ្យទាន់បាទ OK សួស្តីបងប្អូនទាំងគ្នានៅតែណែនាំក្បាច់សៀកដែលពិសេសដែលមានឈ្មោះថាបៀខ្មោចនិងបៀវេទមន្តបងប្អូនដែលจะសួរខ្ញុំថាចាស់បងមានផលិតផលណាទិញជាមួយលេងបានច្រើនក្បាច់នេះណែនាំទាំងអស់គ្នាបៀ52សន្លឹកលេងបានរហូតដល់20ក្បាច់ធំធំបាទមានតម្លៃពិសេសឥឡូវចាំប្រាប់តម្លៃតាមក្រោយបងប្អូនថាគាត់ដឹងបងប្អូនអត់ទាន់ដឹងទេបាទនេះបៀយើងធម្មតាខ្ញុំសូមលេងកាត់កាត់ណាបងប្អូនទាំងគ្នាព្រោះអីអត់ចង់ឲ្យវែងក្នុងវីដេអូបាទបៀធម្មតាទេ អ្វីដែលពិសេសខ្ញុំអាចបង្ហាញជូនបងប្អូននិងកាមេរ៉ាមែនមើលបាន B52 ស្លឹកមានរូបរាងទឹកផ្សេងផ្សេងពីគ្នាឃើញទេអឺ OK តោះឥឡូវខ្ញុំចង់ឲ្យកាមេរ៉ាមែនយកមកស្លឹកសេសេ stop ហើយឈប់កន្លែងណាក៏បានពេលតម្លាក់បែបនេះយកមកស្លឹកមើលខ្លួនឯងខ្ញុំអត់មើលទេ OK តោះ1 2 3 ឈប់ ដូរចិត្តអត់ អត់ទេ OK យកខ្លួនឯងចុះបាទហើយមើលខ្លួនឯងចុះខ្ញុំអត់មើលទេខ្ញុំបិទភ្នែកបាទហើយនៅបាទ ចាហើយហើយ បាទដាក់វិញដាក់ទីនេះ OK ខ្ញុំដាក់នៅចំកណ្ដាលគូបែបនេះបងប្អូនឃើញទាំងអស់គ្នាពុកម៉ែបងប្អូននេះគឺជាក្បាច់បៀខ្មោចពិសេសបាទអ្វីដែលពិសេសស្លឹកបៀនៅចំកណ្ដាលហ៊ូ1 2 3ខ្ញុំមកដកបែបនេះវានឹងឡើងមកលើវិញជឿអត់ អត់តន់ឃើញអត់តន់ជឿ ត្រឹមត្រូវត្រឹមត្រូវ1 2 3 វ៉ាវលយម៉េះ យេសង្ស័យ2 3ស្លឹកអាចមើលបានអឺអឺមើលតន់អត់អត់តន់ទេណា ចា ម្ដងទៀតណា OK ខ្ញុំដាក់នៅទីនេះខ្ញុំ say stop បែបនេះខ្ញុំកាច់វាកាច់វាលើតុបែបនេះអញ្ចឹងឃើញទាំងអស់គ្នានៅចំកណ្ដាលអ្វីដែលពិសេសចង់កាច់មកតង់ទៀតអត់ ចង់ ចង់ OK អញ្ចឹងវានៅចំកណ្ដាលមើលទាំងអស់គ្នាដៃរបស់ខ្ញុំឡើងមកលើវិញភ្លាមបើសិនជាឡើងមែនជួយ share វីដេអូទាំងអស់គ្នា វ៉ាវលយមែនតើ បាទមើលឲ្យតន់បៀធម្មតាទេយ៉ាអ្វីដែលពិសេសម្ដងទៀតខ្ញុំកាច់វាបែបនេះបែបនេះហើយខ្ញុំកាច់វាជាជា4ទូឃើញទេកាមេរ៉ាមែន ចាឃើញ 4ទូណាអត់ដឹងទូណាមានស្លឹកកាចាស់របស់កាមេរ៉ាមែនឃើញបាញ់មិញពុកម៉ែបងប្អូនឃើញបាញ់មិនអត់ដឹងខ្ញុំអត់ដឹងដែរប៉ុន្តែដៃរបស់ខ្ញុំមានធម៌ពលពិសេសអាចចុចមកចំស្លឹកកាចាស់តែម្ដង4ទូនឹងជឿអត់ អត់តន់ជឿ ត្រឹមត្រូវ OK 1 2 3ស្លាប់នេះមើលទាំងអស់នេះបើត្រូវ share វីដេអូនេះផងវ៉ា វ៉ាវលយមែនតើ No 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 អត់តន់ចប់ទេអត់តន់ចប់ទេអ្វីដែលពិសេសមើលម្ដងទៀតទូផ្សេងផ្សេងក៏វាមានជាមួយនឹងស្លឹកកាចាស់បិចដែរ អញ្ចឹងលយម៉េះ នេះនេះនេះមើលតទៀតណានឹងទូចុងក្រោយណែមើលទាំងអស់គ្នាតែនតែនតែន វ៉ាវ 1 2 3 4អត់ទាន់ចប់ទេនៅមានអ្វីដែលពិសេសជាងនឹងបន្ថែមទៀតណាបងប្អូនទាំងគ្នាមើលឲ្យតន់បាទ4ទូហើយជាកាចាស់បិចទាំងអស់ណាខ្ញុំទុកតែមួយស្លឹកនៅទីនេះទេ OK ខ្ញុំអាចបង្ហាញឲ្យបងប្អូនមើលបាននេះគឺជាបៀធម្មតាឃើញទេណា ចា ម្ដងទៀតបានមួយប្រព្រឹត្តភ្នែកបៀធម្មតានេះនឹងក្លាយទៅជាស្លឹកកាចាស់បិចទាំងអស់ មិនដែរលយទេចង់ចេះអត់បងប្អូនចង់ចេះ share វីដេអូទាំងអស់គ្នាហើយបើស្រឡាញ់ចូលចិត្ត service share វីដេអូនេះផងហើយសរសេរថាចូលចិត្តអ្វីទាំងអស់នេះគឺជាការបំភាន់ភ្នែកទេគឺជាសិល្បៈនៃការសម្ដែងសិរាសកម្ម1 2 3វាគឺបានក្លាយទៅជាស្លឹកធម្មតាវិញ Yes OK នេះគឺជាក្បាច់បៀខ្មោចចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ចង់ចេះសិរាសកម្មអាចរៀនឈុតនេះបានអាចទិញជាឈុតបានបៀខ្មោចនិងបៀវេទមន្តបៀវេទមន្តនេះអាចលេងចាប់ការ៉េក៏បានណែមើលដឹងស្លឹកបៀស្លឹកគេចង់យកស្លឹកអីក៏បានដែរបាទចឹងបញ្ជាក់ដែរសម្រាប់តម្លៃពិសេសអ្នក share វីដេអូ10អ្នកដំបូងបាទខ្ញុំលក់ជូន promotion បាទត្រឹមតែបៀខ្មោច10ដុល្លារបៀវេទមន្ត10ដុល្លារទិញជាឈុតអស់តែ20ដុល្លារទេណាចឹងសម្រាប់បងប្អូនចង់ចេះច្រើនក្បាច់ទិញឈុតនេះលេងបានរហូតដល់20ក្បាច់ការរៀនខ្ញុំមានវីដេអូបរៀនត្រឹមតែ2នាទី3នាទីអាចចេះលេងបញ្ជាក់ជូនបងប្អូនដែរជាសិល្បៈនៃការកំសាន្តនៃសិរហសកម្មមិនមែនយកលេងល្បែងស៊ីសងអត់ទេលេងកំសាន្តណា OK អរគុណច្រើនសម្រាប់បងប្អូនទាំងអស់គ្នា